វិវាទដីធ្លីគឺជាបញ្ហាដ៏រ៉ាំរ៉ៃនៅក្នុងសង្គមកម្ពុជាប៉ុន្តែក្រោមកិច្ចខិតខំប្រឹងប្រែងនាពេលថ្មីៗនេះរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានដោះស្រាយបញ្ចប់វិវាទដីធ្លីជាច្រើនដោយជោគជ័យនិងកំពុងបន្តចុះបញ្ជីដីធ្លីដើម្បីផ្ដល់ដីសុវត្ថិភាពជូនប្រជាពលរដ្ឋឲ្យកាន់តែរឹងមាំស្រាបៀរគ្រុឌឡៃរសជាតិស្រាលស្រទន់រង្វាន់ដូចព្យុះពិសារដោយការទទួលខុសត្រូវនៅក្នុងវេទិកាសារព័ត៌មានលើកទី5ស្ដីពីសន្តិភាពជាគ្រឹះទ្រទ្រង់ដំណើរឆ្ពោះទៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050កាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2024លោកប៉ែនបូណារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាការដោះស្រាយបញ្ហាដីធ្លីដោយជោគជ័យគឺជាសមិទ្ធផលដ៏ធំធេងមួយទៀតរបស់រាជរដ្ឋាភិបាលលោកបានបញ្ជាក់ថាការវាស់វែងដីនេះអនុញ្ញាតឲ្យក្រសួងដែនដីរៀបចំប្លង់ព្រំប្រទល់រដ្ឋបាលភូមិសាស្ត្រប្លង់ហេដ្ឋារចនាសម្ព័ន្ធទីធ្លាសាធារណៈប្លង់គោលប្រើប្រាស់ដីធ្លីនិងពង្រីកកំណើនជីវភាពរបស់ប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរវិវាទដីធ្លីជារឿងក្តៅកគុកឥឡូវនេះសពតែស្ងាត់ដោយសារអីដោយសារតែរាជរដ្ឋាភិបាលដែលមានក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជាសេនាធិការបានដោះស្រាយវិវាទជាច្រើនរហូតស្ទើរតែអស់ទៅហើយធ្វើឲ្យស្ងាត់ទំនាស់ដីធ្លីណានេះជាសមិទ្ធផលមួយធំប៉ុន្តែជួនកាលយើងអត់សូវចាប់អារម្មណ៍ប៉ុន្តែជាសមិទ្ធផលមួយធំធេងបើតាមលោកប៉ែនបូណាក្រសួងរៀបចំដែនដីបានកំណត់ការចុះបញ្ជីដីធ្លីបង្ហើយក្នុងគោលដៅកែសម្រួលភាពមិនច្បាស់លាស់នៃព្រំប្រទល់កាន់កាប់កាត់បន្ថយវិវាទដីធ្លីដើម្បីផ្ដល់សុវត្ថិភាពតាមផ្លូវច្បាប់សន្តិភាពផ្លូវចិត្តក្នុងការកាន់កាប់អចលនៈទ្រព្យរបស់ប្រជាពលរដ្ឋដើម្បីឈានទៅកសាងសង្គមកម្ពុជាជាភូមិឋានក្សេមក្សាន្តរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកសាយសំអាលធ្លាប់បានលើកឡើងថាការងារចុះបញ្ជីដីធ្លីដើម្បីបន្តផ្ដល់បានកម្មសិទ្ធិដល់ប្រជាពលរដ្ឋឲ្យបានលឿនសម្រាប់ធ្វើជាមូលដ្ឋានប្រភពសេដ្ឋកិច្ចនិងសុវត្ថិភាពនៃការកាន់កាប់ដីធ្លីខណៈក្រសួងនឹងរៀបចំសេវាឲ្យបានល្អដើម្បីសម្រួលដល់ប្រជាពលរដ្ឋអាចយកបានកម្មសិទ្ធិនេះទៅប្រើប្រាស់បានកាន់តែងាយស្រួលឆ្នាំ2024នេះគឺជាខួបទី40នៃការចេញបានកម្មសិទ្ធិដីធ្លីជូនប្រជាពលរដ្ឋខណៈលោកសាយសំអាលសង្ឃឹមថាការចេញបានកម្មសិទ្ធិនេះនឹងផ្ដល់សុវត្ថិភាពតាមផ្លូវច្បាប់ជូនប្រជាពលរដ្ឋលើទ្រព្យដែលខ្លួនមានហើយទ្រព្យនេះត្រូវបានធានាដោយច្បាប់និងធ្វើឲ្យទ្រព្យនេះកាន់តែមានតម្លៃខ្ពស់ជាងមុនសម្រាប់ឲ្យប្រជាពលរដ្ឋយកទៅប្រើប្រាស់ដើម្បីបង្កើនជីវភាពរបស់ខ្លួនឲ្យកាន់តែល្អប្រសើរគួរជំរាបថាក្រសួងរៀបចំដែនដីបានវាស់វែងដីចោះបញ្ជីបានជាង7,700,000ក្បាលដីបានចេញបាន7,000,000បាននិងបានវាស់វែងដីបន្ថែម3,000,000ក្បាលដីទៀតហើយបានចេញបាន590,000បានជូនប្រជាពលរដ្ឋក្រសួងរំពឹងថាក្បាលដីដែលនៅសេសសល់1,500,000ទៀតនឹងត្រូវបញ្ចប់ការវាស់វែងឆាប់ៗនាពេលខាងមុខនេះ